អាប្លង់នោះអប្លង់ចម្លៃអាប្លង់ធ្វើប្រៀបធៀបម្ដងណាចែកម្ដងម្ដងហើយមើលមាននៅក្នុងសភើធំអឥឡូវខ្ញុំសួស្ដីទាំងអស់គ្នាខ្ញុំមកពយលអណ្ដែងច្បាប់ចែកលុយគ្នាហើយច្បាប់ចែកលុយនេះខ្ញុំត្រូវពយលវាអានេះប្លង់ពយលហ្នឹងវាមាន4ទំព័រប៉ុន្តែវាត្រូវមានមានអាប្លង់សម្រាយសម្រាយទៀតឲ្យស្រួលមើលអានេះរូប9ហើយបានបន្តបន្តទៀតខ្ញុំពយលរូប9ឲ្យស្រួលមើលឥឡូវខ្ញុំយកទំព័រ1ខ្ញុំមកពយលសិនអឺឲ្យយើងស្រួលមើលគឺយើងមើលនៅក្នុង Facebook ដែលខ្ញុំប្រហោះម្សិលមិញហើយយើងមើលហ្នឹងទៅហើយដល់ខ្ញុំពយលនៅទីនេះស្រួលយល់ទីនេះហ្នឹងយើងឃើញមាន3មាន3កឡោនគឺសមាជិកសិស្សនិងចំនួនលុយអញ្ចឹងយើងមើលឃើញចំនួនសមាជិកចំនួនសិស្សនិងចំនួនលុយហើយអាចំនួនលុយនេះគឺយកលុយពីសមាជិកអូមែនទេលុយពីសិស្សយកលុយពីសិស្សយកមកគណនាលុយពីសមាជិកនេះគឺអត់យកមកគណនាចំណុចចង់និយាយថាលុយដែលបានមកពីសិស្សយកមកចែកគ្នាយើងចែកទៅទាំងអស់ហ្មងខ្ញុំអត់យកទេគឺយើងយកលុយបានមកពីសិស្សហ្នឹងគឺយកមកចែកសមាជិកអញ្ចឹងអាលុយដែលគណនាឃើញទាំងអស់ហ្នឹងគឺមិនមានជាលុយសមាជិកទេគឺជាលុយសិស្សរៀនសិស្សរៀនម្នាក់មួយខែហើយលុយដែលបានពីសិស្សហ្នឹងយកមកចែកហើយមិនចែកសិស្សទេណាចែកសមាជិកចែកអ្នកដែលខំរកគេបាន5នាក់អ្នកដែលរកគេបាន5នាក់ហ្នឹងគឺបានទៅជាសមាជិកហើយហើយលុយហ្នឹងយកមកចែកសមាជិកហ្នឹងអញ្ចឹងខ្ញុំហៅញាយមិញឲ្យសាមញ្ញយើងងាយស្ដាប់បាននៅក្នុងកឡោនហ្នឹងមានកឡោនសមាជិកកឡោនសិស្សហើយនិងកឡោនលុយអញ្ចឹងចំណុចចង់សួរថាអាលុយនេះលុយគណនាចេញពីណាលុយនេះគឺលុយគណនាពីសិស្សរៀនហើយសិស្សម្នាក់រកបាន5នាក់សិស្ស5នាក់អញ្ចឹងម្នាក់ដែលរកគេបាននឹងក្លាយទៅជាសមាជិកអ្នកទៅជាសមាជិកនឹងមិនមានយើងមិនទុកជាសិស្សហើយយើងហៅថាសមាជិកពលៈសិស្សហើយសមាជិកយើងដាក់ខុសគ្នាអ្នកដែលរកគេបាន5នាក់មករៀនហើយខ្លួនឯងរៀនបាន20សប្តាហ៍ទៀតគឺស្មើ5ខែអញ្ចឹងអ្នកនឹងជាសមាជិកហើយហើយសិស្ស5នាក់ដែលមករៀននឹងអត់ជាសមាជិកទេគាត់ជាសិស្សទេហើយសិស្សនឹងតម្រូវរៀនតែមួយខែគាត់រៀនមួយខែចង់រៀនបានរៀនស្អីគាត់ប៉ិនតម្រូវរៀនតែមួយខែអញ្ចឹងអ្នកដែលរោអ្នកនឹងរៀនមួយខែនឹងគឺទាំង5នាក់នឹងម្នាក់មួយខែម្នាក់មួយខែហើយអញ្ចឹងអ្នកដែលនាំគេមកបាននឹងគាត់នឹងទៅជាសមាជិកហើយលុយយកមកចែកគឺយកមកចែកសមាជិកនឹង
ចឹងមែនទេនិយាយឲ្យស្រួលស្ដាប់ថាយកលុយពិសេសយកមកចែកសមាជិកគឺសាច់រឿងចង់និយាយចឹងហើយយើងគុណលុយមើលគុណលុយមើលបើម្នាក់រស់បាន5នាក់អញ្ចឹងម្នាក់នឹងទៅជាសមាជិកហើយបើ5នាក់នឹងចង់បានទៅជាសមាជិកដែរបើ5នាក់នឹងចង់បានសមាជិកដែរបានបើគាត់រស់ម្នាក់5នាក់រស់5នាក់ឲ្យបាន5នាក់មករស់ឲ្យបាន5នាក់នឹងក្នុងម្នាក់5នាក់5នឹងគាត់ទៅជាសមាជិកដែរអញ្ចឹង5នាក់នឹងទៅជាសមាជិកហើយបើគាត់រស់បានម្នាក់5នាក់5វាមិនឡើង25នាក់ហើយជា25នាក់ហ្នឹង25នាក់ហ្នឹងមិនមែនជាសមាជិកទេគឺជាសិស្សប៉ុន្តែជួបើគាត់ចង់ទៅជាសមាជិកដែរបានគាត់ទៅរក5នាក់ដែរមកហើយអញ្ចឹង23រកបាន5នាក់25នាក់ហ្នឹងគឺជាសមាជិកហើយបើគាត់រកបានម្នាក់5នាក់5អញ្ចឹង25នាក់វាឡើង125សិស្សតារមៀលតា3ដងបាន125សិស្សបាទឃើញយើងធ្វើការតា3កលាក់ឯងបាន125នាក់សិស្សហើយជួ125នាក់ហ្នឹងជាសិស្សឯងសិស្ស125នាក់ហ្នឹងចង់ទៅជាសមាជិកបានអត់បាន125នាក់ហ្នឹងគាត់រកបាន5នាក់ដែរមកគាត់ទៅជាសមាជិកឯងអញ្ចឹងបើម្នាក់5នាក់5 125 5ដងវាឡើងដល់625សិស្សបាន625បាត់4កលាក់4កលាក់សិស្ស625បាត់តែ625ហ្នឹងជាសិស្សឯងជួបគាត់ចង់ទៅជាសមាជិកបានអត់បានគាត់រួមអ្នក5ដែរមកអញ្ចឹង625គុណនឹង5វាឡើង3125អ្នកបាត់ចឹងសិស្សកើន3125អ្នកបាទ3125អ្នកនេះមិនមែនសិស្សទេជាសមាជិកអូមិនមែនជាសមាជិកទេជាសិស្សសួស្តីចន្ទឋានតបចឹងឡើងដល់3125អ្នកឯសិស្សហើយ3125អ្នកហ្នឹងចង់ទៅជាសមាជិកបានអត់បានគាត់រកគ្នាម្នាក់5ដែរមកបើម្នាក់5គុណនឹង3125នេះសិស្សយើងបាន15000បាត់15625ហើយ15625នេះនឹងជាសិស្សជួបគាត់ចង់បានជាសមាជិកបានអត់បាន15625នេះនឹងរួមអ្នក5ដែរមកអញ្ចឹង15625គុណនឹង5ចឹងបានសើដល់78125អ្នកបាត់78125អ្នកហ្នឹងសើបានប៉ុណ្ណឹងហើយគុណនឹងមួយខែ24ដុល្លារក្នុងម្នាក់អញ្ចឹង1,875,000ដុល្លារបាត់ល្មមចែកលុយនេះបានបាត់បើ160អ្នកចែកម្ដង160អ្នកបានម្នាក់11,718ដុល្លារចែក75កាក់បាត់ហើយបែបនេះយើងអញ្ចឹងបែបនេះយើងលមៀលតែ7ដង7កង់គឺលឿនណាបើយើងធ្វើការព្រមគ្នាលឿនមែនទេពមៀលតែ7កលិកយើងបានមនុស្ស70000អ្នកជាង
78,125 បើយើងប្របាក់ស្ដាប់ថា78,000នាក់បើលេខមូលស្រួលស្ដាប់78,000នាក់ហើយលុយ72,000,000ដុល្លារបានលុយ72,000,000ដុល្លារហើយយើងចែកម្ដង160នាក់អញ្ចឹងបានម្នាក់11,718.75 ដុល្លារវិធីនេះយើងយកលុយពីសិស្សយកមកចែកសមាជិកហើយជួយសិស្សបានអីសិស្សមករៀនបានចំណេះហើយបើចង់បានចែកលុយដែរជាសមាជិកដែររកគ្នាធ្វើអញ្ចឹងដែរបានចែកលុយហ្នឹងទីនេះខ្ញុំលក់ផលិតផលអប់រំមនុស្សទូទៅហៅថាផលិតផលអប់រំអាដាមស្មីតដូណាល់ត្រាំរ៉ូបឺតគីយូសាគីហៅថាផលិតផលតែយើងទូទៅហៅថាសេវាអប់រំខ្ញុំលក់ផលិតផលអប់រំហើយអញ្ចឹងសិស្សមករៀនបានអីគាត់មករៀនបានចំណេះហើយបើគាត់ចង់បានលុយចៃអញ្ចឹងគាត់ទៅជាសមាជិកទៅហើយដើម្បីទៅគាត់រត់តែគ្នាបាន5នាក់មកគាត់ទៅជាសមាជិកហើយគាត់រៀន20សប្តាហ៍ទៅហើយមួយខែអស់ប្រហែល1ខែ24ដុល្លារហ្នឹង24ដុល្លារយើងចូលហាងតាមផ្លេតអស់ថានេះដល់ពេលចៃយើងបានលុយច្រើន10,000ដុល្លារជាងដល់ពេលចៃហើយយើងតែចៃដល់តង់ទី7ពមៀលមកដល់កលៈទី7ដល់អាមកលៈទៀតកលៈទី8 78,125 អ្នកហ្នឹងនៅជាសិស្សទេតែបើគាត់ចង់ទៅជាសមាជិកបានគាត់រហូតអ្នក5អ្នកមកអញ្ចឹងអ្នក5អ្នកគុណនឹង5វាឡើង39,000 36,625អ្នកឃើញដល់កលៈទី2ចែកមសាទៀតចែកមសាហ្នឹងបាន5ដងមកបានលុយ9,000,000ដុល្លារជាងយកមកចែកយកមកចែក160អ្នកអញ្ចឹងចែកបាន5ដង165ដងចែកបាន800អ្នកចែកបាន800អ្នកហើយដល់ពេលអាអញ្ចឹងចែករហូតហើយដល់ពេលអា390,000មានន័យ39,000អ្នកហ្នឹងចង់បានជាសមាជិកឯងបើគាត់ចង់បានជាសិស្សបានអត់បានគាត់រួមម្នាក់5នាក់ដែរបានបើម្នាក់5នាក់អញ្ចឹងគុណនឹង5មនុស្សឡើង1,900,000នាក់ជាង1,953,125នាក់អញ្ចឹងអ្នករៀនបានប៉ុណ្្នឹងដល់បានប៉ុណ្្នឹងយកមកចែកបាន4,000នាក់4,000នាក់ចែកម្ដង160នាក់អញ្ចឹងបាន25ដងចែកជាពិធី25ពិធីអញ្ចឹងហើយជួអា1,953,125នាក់ហ្នឹងជាសិស្សហ្នឹងចង់ទៅជាសមាជិកបានបានហូបអ្នក5នាក់ដែរមក5នាក់គុណនឹង953,125នាក់ហ្នឹងគុណហ្នឹងវាឡើង900,000នាក់ជាង900,000នាក់លុយមិញអានេះលុយចូល4,000នាក់ចែកបាន25ដងដល់900,000នាក់លុយបាន234,375,000 234,000យកមកចែកបាន20,000នាក់20,000នាក់ចែក160ម្ដង160បាន125ដងចែកចឹងធ្វើជាពិធី
ចឹងអាចៃទៅរហូតមកចឹងលមៀលតែមកកង់មកកង់មកក្លាក់មកក្លាក់អីអើបើយើងមើលដូចស្មុកស្មាញដល់យើងអានជាប្លង់បានស្រួលមើលម្នាក់រហូត5អ្នករហូតបានហើយ5អ្នកនឹងអម្នាក់រហូត5អ្នកទៀតរហូតបានអញ្ចឹង5គុណ5 25អើความមនុស្សនៅជុំវិញខ្លួនយើងបានណាមនុស្សក្នុងគ្រួសារយើងក៏បានណាមនុស្សក្បែរយើងនឹងអញ្ចឹងហើយសួរថាទី1យើងបានលុយទី2យើងបានចំណេះហើយចំណេះនេះមានក្តាប់ចំណេះណាចំណេះពីត្រាំចំណេះពីរ៉ូបឺតចំណេះពីអាដាមស្មីតចំណេះពី The Richest Man in Babylon ហើយនឹងចំណេះពីពីមីសហើយមនុស្សទូទៅ 99% អត់យល់ពីមីសហើយអត់គិតពីមីសទេបិទគូក្បាលពីមីសតាមពិតមីសគឺជាវិនិយោគទុនដ៏អស្ចារ្យមីសហើយអចលនទ្រព្យអញ្ចឹងដាក់អចលនទ្រព្យដាក់មីសយើងហើយយើងបានចំណេះហើយបានលុយទៀតចំណេះគឺខ្លីមកគឺប៉ុណ្ណឹងអរគុណណតនាឡាយើងទៅរៀនជាមួយគេអស់មួយខែរាប់រយដុល្លារអាចសាលាខ្លះថ្លៃថ្លៃរាប់មិនដឹងប្រមាណទេថារាប់រយចុះមួយឆ្នាំឆ្នាំបង់រាប់ពាន់ដុល្លារនេះយើងតាមមួយខែ24ដុល្លារដូចចូលហាងហូបកាទៀវហូបបាយនៅតាមហាងចោលហ្នឹងទីងទួយហ្នឹងហើយបានចំណេះទៀតហ្នឹងហើយគាត់ណារឿងពិបាករស់អត់ពិបាកទៀតតែមនុស្សក្បែរខ្លួនយើងជុំវិញផ្ទះក្នុងផ្ទះយើងក៏បានដែរប្តីប្រពន្ធកូនយើងផ្ដល់ចំណេះឲ្យកូនទៀតផ្ដល់ចំណេះឲ្យគ្រួសារទៀតហើយផ្គុំគ្នាទៅបានលុយទៀតហើយលឿនជាទីបំផុតហើយពិធីនេះខ្ញុំកំពុងបារម្ភថាចៃរហូតរងថ្ងៃខ្ញុំអត់ពេលថតវិញទៀតកំពុងគិតហើយដល់ចៃរហូតគឺអត់លុយអស់អត់ពេលថតអញ្ចឹងប៉ះពាល់ដល់ពេលថតទៀតព្រោះឲ្យខ្ញុំទៅចៃផ្ទាល់ដៃបានព្រោះឲ្យខ្ញុំចៃផ្ទាល់ដៃខ្ញុំកក់ក្ដៅថាលុយបានពីទទួលពីដៃខ្ញុំអញ្ចឹងវាកក់ក្ដៅទាំងអស់គ្នាអញ្ចឹងខ្ញុំពយល់ប៉ុណ្្នឹងសិនកុំឲ្យញ៉ៃញ៉ៃគួរក្បាលហើយខ្ញុំនឹងពយល់ម្ដងមកតង់ហើយអ្នកដែលបានខ្ញុំនឹងប្រហោះច្បាប់ចៃលុយបន្តបន្ទាប់មានប្រមាណស្លឹកទៀតដើម្បីយើងមើលច្បាប់ហ្នឹងពីព្រោះថាជួបប៉ះអ្នកដតីមកប្រឡំថាគាត់ជាសមាជិកដែរអត់ទេដល់ពេលចេញកាតពីខ្ញុំចេញកាតថាគាត់ពិតជារកគ្នាបានគាត់ពិតជារៀនបានអញ្ចឹងខ្ញុំចេញកាតឲ្យហើយដល់អញ្ចឹងអត់ចេះចុះឈ្មោះតាម Facebook អញ្ចឹងឯង Facebook ក៏មិនដឹងដាក់ឈ្មោះមិនសពបែបយ៉ាងច្រើនឈ្មោះអញ្ចឹងខ្លាចមានអ្នកប្រឡំអញ្ចឹងហើយមានរឿងមួយទៀតម្សិលមិញមានអ្នកសួរខ្ញុំគាត់ថាលើគាត់រកគ្នាបានប៉ុន្តែគាត់ខ្លាចគ្នាដែលបានមកហ្នឹងគាត់មកតាកតងខ្ញុំផ្ទាល់អញ្ចឹងរំលងផ្លោះគាត់ចោលផ្លោះគាត់ចោលហើយមកតាកតងឌីរិចផ្ទាល់មួយខ្ញុំការបារម្ភរបស់គាត់គឺអញ្ចឹងចំណុចខ្ញុំប្រាប់ថាយើងគួរកុំអីបើខ្ញុំដឹងបើខ្ញុំអត់ចោះឲ្យដែរខ្ញុំទៅដឹងថាបើមកម្នាក់ឯងអូខេខ្ញុំចោះឲ្យនឹងរៀនម្នាក់ឯងជាសោះបើមកមានគ្នាទៅមានមេមានអ្នកដែលនាំមកយើងចោះឈ្មោះអ្នកនាំឲ្យ
ចុះឈ្មោះកូនក្រុមប៉ុន្តែចំណុចមួយខ្ញុំប្រាប់ថាគួរកុំក្បត់គ្នាព្រោះអីប្រព័ន្ធហ្នឹងយើងរុញគ្នាមួយឲ្យបានលុយដល់អ្នកបន្តបន្តក៏បានយើងក៏បានយើងគ្រាន់តែរកគ្នា5នាក់បើគេខំទៅនាំយើងគេខំទៅប្រាប់យើងហើយយើងទៅក្បត់គេហើយអញ្ចឹងគេអត់បានអីហើយដល់អាប្រព័ន្ធហ្នឹងវាដើរអត់រួចទេបើយើងបើយើងមានអីបាក់ធ្វើយើងគ្រាន់ទៅប្រាប់គ្នា5នាក់ទៀតមកបានណាប្រាប់តគ្នាទៅហៅគ្នាតមកបានអញ្ចឹងវាមានរឿងអីចាំបាច់ទៅក្បត់គ្នាទៅអីព្រួយយុំមិញមានម្នាក់គាត់បារម្ភអញ្ចឹងគាត់រួគ្នាបានតែគាត់ខ្លាចអ្នកដែលរកបាននោះមកតាក់ទងខ្ញុំផ្ទាល់ជាយុបល់ខ្ញុំប្រាប់ថាគួរកុំធ្វើអញ្ចឹងអីយើងគាត់រួគ្នា5នាក់វាមានអីបាក់អ្នកជុំមិញខ្លួនយើងអ្នកក្នុងផ្ទះយើងឯហ្នឹងអញ្ចឹងយើងរមៀលអញ្ចឹងប្រព័ន្ធវារមៀលមកប្រទេសហ្មងវាទៅលឿនបានលុយទាំងអស់គ្នារៀនហើយបានលុយទាំងអស់គ្នាមានចំណុចមួយដែលខ្ញុំបញ្ជាក់ទីនេះឡើងវិញថាជួយសួរថាប្រជាជនខ្មែរ10លាននាក់ពេលណាទៅចែកខ្ញុំនិយាយទី1សិនរឿងលឿនគឺចែកលឿនណាឲ្យតែយើងធ្វើការលឿនគ្នាដល់ព្រមលមៀលតា7កង់តា7កលៈគឺចាក់ដាំចែកលុយទី8ក៏ចែកទីកលៈទី8កលៈទី9កលៈទី10ចែកទៅរហូតអញ្ចឹងលមៀលលឿនមែនទេអាស័យយើងធ្វើការអានឹងហើយនៅសមមួយទៀតយើងអាចឆ្ងល់សួរថាចុះចៃដល់ពេលណាបានជុកចៃរហូតហ្មងកិច្ចការនេះគឺធ្វើមកជីវិតហ្មងយើងចៃរហូតហើយយើងសួរមួយទៀតថាជួបើប្រជាជនខ្មែរ10លានអ្នកចៃរហូតមានលុយណាចៃអ្នកចៃចៃរហូតអ្នកចូលរហូតជួយយើងថាចូលមិនអស់បើមាននឹងណាចូលបើត្រឹមតែជាង10លានអ្នកក្នុងនេះអ្នកចាញ់គឺគាត់អាចចូលជាថ្មីឡើងវិញតែចូលមកគឺចូលកោគេចង់ថាចឹងព្រោះគាត់ចង់បានលុយច្រើនដងនោះគាត់ចង់បានលុយច្រើនដងគាត់ចង់បានលុយច្រើនដងអញ្ចឹងគាត់ចេញហើយបានលុយហើយគាត់ចូលមកសារទៀតតែគាត់ចូលកោគេវិញពីព្រោះថាអ្នកណាចូលមុនគឺបានមុនអ្នកចូលក្រោយបានក្រោយអញ្ចឹងគាត់បានមុនគេអញ្ចឹងគាត់ចូលមុនគេគាត់បានមុនគេដល់គាត់ចេញទៅវិញគាត់គេមុនវិញគាត់ក្រោយវិញតាមលំដាប់លេខរៀងហើយសួរថាដល់គាត់មកដើម្បីបានសមាជិកដល់គាត់រកគ្នាដល់អញ្ចឹងអ្នកដែលមកបន្តមកតាមគាត់ក្រងគ្នាមកបានចំណុចគឺថាអញ្ចឹងខ្ញុំថាដូចអត់អីបាក់យល់យើងយកអាលេខតារាងនឹងទៅគាត់កណីបន្តិចទៅអានេះតារាងដែលខ្ញុំធ្វើហើយប៉ុន្តែខ្ញុំមិនទាន់បានប្រហោះគឺបើសិនជាយើងបានលុយសិស្ស78,125នាក់យើងម្នាក់24ដុល្លារមួយខែយើងតម្រូវតែមួយខែយើងទឹកមិនអាចដល់ច្រើនខែតែមួយខែបានអានឹងសិស្សសមាជិកដល់តម្រូវ20សប្តាហ៍គឺ5ខែសមាជិកបានជាសមាជិកបើសិស្សគឺយើងតែមួយខែហើយមួយខែ24ដុល្លារចំកលៈទី7យើងបាន78,125នាក់គុណ24ដុល្លារយើងបានលុយ1,000,000 875,000ជិត2លានហើយយកមកចែកគ្នាបាន160នាក់ម្នាក់11,718ដោយដែលខ្ញុំកាក់នេះឲ្យមុនក្តារមុនដូចគ្នាបេះបិទគាត់ខ្ញុំធ្វើជាតារាងនេះឲ្យវាសួរមើលតិចទៀតខ្ញុំឲ្យប្រហោះទៅឡើយ
ហើយបើយើងហុញកលៈទី2 78,125 ហ្នឹងរកបានតែម្នាក់5អ្នកតទៀតគុណកលៈទី2បាន390,000 ហ្នឹងមានន័យថា390,000អ្នក625គុណ24បាន9លានដុល្លារជាងហើយយកមកចែកស្ថេស្មើនឹង11,718ដុល្លារហើយចែកទៅបាន800អ្នក800អ្នកចែកជាម្នាក់ជាចែកម្ដង160អ្នកអញ្ចឹងត្រូវធ្វើពិធី5ពិធីផ្សេងនេះពិធីចែកហើយបើ8,390,625អ្នកនឹងចង់ជាសមាជិកបានគាត់រស់នេះ5អ្នកអញ្ចឹង5,390,625គុណនឹង5ឡើង1លានអ្នកជាងគុណ24ដុល្លារទៅវាបាន46លានដុល្លារជាង46លានដុល្លារជាងយកមកចែកម្នាក់11,718អញ្ចឹងវាចែកបាន4,000អ្នកហើយបើក្នុងមកពិធីយើងចែកឲ្យតែ160អ្នកអញ្ចឹងយើងធ្វើ25ពិធីអាហ្នឹងសឹងមួយខែមកពិធីអាហ្នឹងហើយមកជិត2លានអ្នកហ្នឹងអា1លាន900,000អ្នកហ្នឹងចង់ទៅជាសមាជិកបានគាត់រកគ្នាម្នាក់5ដែរមកគុណនឹង5បាន9លានអ្នកជាងគុណនឹង24ដុល្លារអានេះ24ដុល្លារគុណខុសទៅដាក់អ្នកតាមពិតដុល្លារគុណ24ដុល្លារបាន234លានដុល្លារ234លានដុល្លារយកមកចែកគ្នាម្នាក់11,718ដុល្លារវាបាន20,000អ្នកបើ20,000អ្នក20,000អ្នកចែកម្នាក់100អង្គមកពិធី160ចឹងបានមក125ដងពិធីហើយមួយខែមានតែ30ថ្ងៃចែកមួយឆ្នាំចឹងខ្ញុំទៅសារ៉េក្នុងមួយថ្ងៃទៅចែកបាច់មិចអាហ្នឹងក្នុងមួយថ្ងៃទៅធ្វើបឹកលងាកហើយឬបង្កើនចំនួនពី160ឲ្យទៅច្រើនអ្នកពី300អ្នកអីចឹងដើម្បីពោលមួយខែមានតែ30ថ្ងៃហើយធ្វើដល់ជាពិធី125ដងហ្នឹងចឹងវាជាធឿនកាលជាងមានអសរេចំនួនលើសពី160ដាក់ម្ដងពី1,000-2,000អ្នកអីចឹងឲ្យបានអញ្ចឹងខ្ញុំគ្រាន់តែពយល់ប៉ុណ្ណឹងថាច្បាប់ចែកលុយអញ្ចឹងហើយចែករហូតមួយជីវិតចែកទៅរហូតឲ្យតែដល់ប៉ុណ្ណឹងហើយដល់ប៉ុណ្ណឹងលឿនណាសាមញ្ញឲ្យតែយើងធ្វើការទាំងអស់គ្នាធ្វើការទាំងអស់គ្នាចុះមីក្រុមគេបានប៉ុន្មានបើសមាជិកយើងរកគ្នាបានទៀតចុះមីខ្ញុំអត់យល់សំណួរឯប៉ុន្តែខ្ញុំចំណិចខ្ញុំប្រាប់ពីគំនិតនេះធ្វើអត់ធ្វើធ្វើផ្ទុយពីគំនិតនេះអត់ចាយទេគំនិតគឺអ្នកដែលរកគេបានគឺអ្នកនឹងជាមេក្រុមហើយមេក្រុមនឹងគឺជាសមាជិកហើយហើយរកគ្នាបាន5អ្នកឡើងទៅ5អ្នកក៏បានដែរ
យើងកំណត់ទាំង5អ្នកប៉ុន្តែលើស5អ្នកទៅបាទហើយអ្នករកគេបានហ្នឹងគឺជាមេក្រុមហើយមេក្រុមហ្នឹងគឺជាសមាជិកហើយចង់ថាយើងហើយអ្នកហ្នឹងទើបមានសិទ្ធិចាយដល់ពេលអ្នកដែលមកគេរកមក5អ្នកហ្នឹងមានជាសមាជិកទេជាសិទ្ធិហើយយើងយកលុយអ្នកហ្នឹងយកមកចាយហើយសិស្សហ្នឹងចង់ទៅជាសមាជិកដល់សិស្សហ្នឹងរៀនដោយលក្ខខណ្ឌដោយមេក្រុមហ្នឹងដែរអញ្ចឹងមេពាក្យថាមេក្រុមហើយសមាជិកគឺតែមួយទេអ្នកដែលរកគេបានហ្នឹងគឺជាមេក្រុមហ្នឹងដែលយើងហៅថាសមាជិកសមាជិកហ្នឹងអញ្ចឹងលឿងបាត់សុស្ដីអញ្ចឹងខ្ញុំបញ្យលតែប៉ុណ្្នឹងខ្ញុំអស់អីប្រាប់ឲ្យតែនៅរឿងបន្តបន្តទៀតកុំឲ្យច្បុកច្បល់ខួរក្បាលខ្ញុំប្រកាសមួយថ្ងៃបកស្រាយមួយថ្ងៃមួយថ្ងៃមួយវានៅសល់ប្រហែលទំព័រទៀតហើយឥឡូវយើងគណនាកដាស់នឹងជាក់ស្ដែងស្រួលមើលឯងគណនាជាក់ស្ដែងយើងមើលឃើញលេខទាំងអស់ហើយវាស្រួលលមៀលឯងអាកដាស់នេះខ្ញុំប្រហោះទៅម្សិលមិញនេះហើយអង្គុយគណនាខ្លួនឯងលឿនមែនទេស្មានបើហោគ្នា20 30នាក់100នាក់វាបាក់ហោបើត្រាំត្រឹម5នាក់ហ្នឹងអ្នកនៅក្នុងផ្ទះយើងក៏បានដែរហើយបានទាំងចំណេះទៀតចំណេះសំខាន់គឺចំណេះខ្ញុំលក់ផលិតផលចំណេះផលិតផលអប់រំប៉ុនគាត់ឆ្លៀតពេលហ្នឹងខ្ទប់ជាមួយនឹងកដោលុយហើយកដោលុយហ្នឹងមានចេញពីលុយកប៉ៅខ្ញុំឯងគឺចេញពីលុយសិស្សរៀនគឺយកឲ្យយើងហើយយកឲ្យទាំងអស់ខ្ញុំអត់យកឯងគឺតើខ្ញុំបានពីណាខ្ញុំយកលុយពីសមាជិកវិញសិស្សរៀនសមាជិកដែលរៀន20សប្តាហ៍ហ្នឹងគឺខ្ញុំបានពីនឹងវិញលុយដែលបានពីសមាជិកហ្នឹងខ្ញុំអត់ចាយទេគឺបានមកខ្ញុំតែបានពីសិស្សគឺចាយទាំងអស់ហ្មងអញ្ចឹងឲ្យធ្វើអញ្ចឹងទៅរហូតតែពេលក្នុងពិធីចាយហ្នឹងកាត់ម្នាក់200ដែរណាព្រោះអត់កាត់ពិធីចាយច្រើនទេខ្ញុំចេញលុយច្រើនខ្លួនឯងអញ្ចឹងខ្ញុំពិធីចាយហ្នឹងគឺយើងបានម្នាក់11,718ដុល្លារ75កាក់អញ្ចឹងកាត់200មានកាត់មុននេះកាត់ពេលនឹងហ្មងកាត់ទៅ200ឯងក្នុងម្នាក់យកមករៀបពិធីចាយអញ្ចឹងសរុបមកលុយដែលបានមកពិសេសយកមកចាយយើងទាំងអស់គ្នាតែលុយយើងទាំងអស់គ្នាជាសមាជិកគឺអត់ចាយទេគឺអញ្ចឹងដើម្បីយើងជួយរកគ្នាបានលឿនខ្ញុំជាបណ្ដាញទីផ្សារហើយបណ្ដាញនេះសូមបញ្ជាក់ថាខ្ញុំរៀបខ្ញុំធ្លាប់ប្រហោះម្ដងប៉ុន្តែខ្ញុំអង្គុយរកកំហុសហើយលោកខ្លាចមានកំហុសឥឡូវខ្ញុំអង្គុយអានឡើងវិញធ្វើចុះធ្វើឡើងរកកំហុសមើលទៅវាដូចជាលេងមានកំហុសអីស្អាតអស់ហើយអញ្ចឹងលេងមានការប្រែប្រួលអីខ្ញុំប្រជុំមួយបុគ្គលិកទៀតដើម្បីជួយផលិតនេះមានអត់មានកំហុសហើយបើយើងធ្វើបណ្ដាញទីផ្សារមួយគេមិនដឹងថាអ្នកមេបណ្ដាញនៅណាអ្នករៀបបណ្ដាញជួនកាលនៅមិចសិចនៅអាមេរិកនៅណាអត់ស្គាល់មនុស្សទីនេះគឺខ្ញុំអ្នករៀបផ្ទាល់ហ្មងបណ្ដាញហើយរៀនឲ្យបានលុយជាក់ស្ដែងហ្មងលុយមើលគឺជាក់ស្ដែងហ្មងគឺលុយយកពីនេះយកមកចាយខាងនេះចំណុចគឺអញ្ចឹងមានលុយចេញពីខ្ញុំឯងលុយចេញពីយើងទាំងអស់គ្នាពីអ្នករៀនពីអ្នកសិស្សយកមកចាយសមាជិកហើយសិស្សអាចទៅសមាជិកដែរបើគាត់ធ្វើលក្ខខណ្ឌអញ្ចឹងចឹងវារមៀលតគ្នាមកប្រទេសដូណាល់ត្រាំថាស៊ីងប៊ីកគិតធំបកើខ្នោះខ្នោះកោះលុយមកប្រទេសហើយយើងមានអត់អីឲ្យគេគឺយើងឲ្យផលិតផលដ៏អស្ចារ្យទៅគេគឺផលិតផលដូណាល់ត្រាំផលិតផលរ៉ូបឺតផលិតផលអាដាមស្មីតផលិតផលមាស
ផលិតផលអចលនទ្រព្យដ៏អស្ចារ្យគេគាត់ថាយើងពង្រៀនគេចេះឲ្យផលិតផលគេឲ្យខ្ទប់មានកំណត់ដៃគេចេញទៅវិញមានទុនរស់ទៀតចង់ថាអញ្ចឹងណាហើយខ្ញុំសូមឲ្យយោបល់ថាបើអត់តន់មុំទីកុំអល់ចេញអីគឺត្រូវមុំក្នុងខ្លួនចាំចេញរស់លុយ10000 10000នេះកុំយកទៅទិញឡានទិញអីជីអានឹងវាអស់ទៅវិញឯងគឺយកទៅបង្កើតហោស៊ីហើយចាំក្បួនហោស៊ីចាំនិយាយគ្នាតទៅទៀតអញ្ចឹងខ្ញុំអស់ប៉ុណ្ណឹងអឺបាយបាយ